ៅខេត្តកំពង់ឆ្នាំងចំនួនទន្លេនឹងបានធ្វើឲ្យដំណាំស្រូវក្នុងស្រុក3របស់ខេត្តកំពង់ឆ្នាំងបានរងផលប៉ះពាល់ក្នុងរយៈពេល1សប្តាហ៍ដោយសារតែស្ថានភាពទឹកចំនួនឆ្នាំនេះខ្ពស់ជាងឆ្នាំចាស់ធ្វើឲ្យស្រូវស្រាលបង្កើនរដូវបាទរបស់បងប្អូនប្រជាពលរដ្ឋក្នុងស្រុកចំនួន3បានរងផលប៉ះពាល់ប្រមាណ800ហិកតាបាទនឹងនៅក្នុងរយៈពេល1សប្តាហ៍ស្ថានភាពទឹកនឹងមិនស្រកចុះឬក៏ស្រកយឺតនឹងត្រូវខូចខាតទាំងស្រុងនេះគឺជាការបញ្ជាក់របស់លោកងិនហ៊ុនប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ឆ្នាំងដែលបានបញ្ជាក់ប្រាប់ភ្នាក់ងារជើងនៅរសៀលថ្ងៃទី11បាខែតុលាឆ្នាំ2022នេះលោកងិនហ៊ុនលោកបញ្ជាក់ថានៅថ្ងៃម្សិលមិញបាទនៅថ្ងៃទី10ខែតុលាបាទរូបលោកហើយនិងមន្ត្រីនៃមន្ទីរកសិកម្មនឹងបានអមដំណើរឯកឧត្តមអោមកំសៀរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទរួមនឹងក្រុមការងារក្រសួងចុះពិនិត្យនឹងវាតម្លៃផលប៉ះពាល់ដោយសារទឹកជំនន់ចំពោះដំណាំស្រូវស្រាលបង្កើនរដូវនិងដំណាំរួមផ្សំនៅក្នុងភូមិសាស្ត្រឃុំសែបស្រុកកំពង់ត្រឡាចឃុំគោកបន្ទាយស្រុករលាភៀនិងឃុំខនរងបាទឃុំពលីស្រុកបរិបូរជាលទ្ធផលនៃការចុះពិនិត្យឃើញថាស្ថានភាពទឹកទន្លេឆ្នាំនេះឡើងខ្ពស់ជាងឆ្នាំចាស់កម្ពស់ 2.60 ម៉ែត្រកម្ពស់ទឹកនៅស្ថានីយ៍បាទផ្សារក្រោមមានកម្ពស់ 9.80 ម៉ែត្រគិតត្រឹមថ្ងៃទី10ខែតុលាធ្វើឲ្យដំណាំស្រូវស្រាលបង្កើនរដូវចំនួន799.20 ហិកតាទទួលរងផលប៉ះពាល់ដោយសារតែចំនួនទន្លេប្រសិនបើទឹកទន្លេមិនស្រកឬក៏ស្រកយឺតនៅក្នុងរយៈពេល1សប្តាហ៍នឹងទទួលរងការខូចខាតទាំងស្រុងដោយផ្ទៃដីខូចខាតទាំងអស់នោះអាចនឹងត្រូវស្ដារឡើងវិញនៅពេលដែលទឹកបានស្រកផុតទៅហើយសូមរំលឹកដែរថារៀងរាល់ឆ្នាំពេលដែលមានទឹកចំនួនជន់ឡើងខ្ពស់បង្កការខូចខាតដំណាំស្រូវរបស់ប្រជាពលរដ្ឋក្រសួងកសិកម្មតាមរយៈមន្ទីរកសិកម្មខេត្តកំពង់ឆ្នាំងតែងតែបាននាំយកពូជស្រូវមកផ្ដល់ជូនប្រជាពលរដ្ឋដែលរងការខូចខាតដើម្បីឲ្យពួកគាត់នឹងមានលទ្ធភាពស្ដារឡើងវិញនៅពេលដែលទឹកទន្លេនឹងបានស្រកចុះទៅបាទអញ្ចឹងនេះគឺជាការសន្និដ្ឋានថាបើសិនជាទឹកនឹងមិនស្រកនៅក្នុងមួយសប្តាហ៍នឹងទេឬក៏ស្រកយឺតដំណាំស្រូវនឹងខូចហើយបាទបាទ